thăm mắm không? Dạ không. Mr. Wen on the mix. សួស្តីអបរវិលមកជួប channel ទូកសុភីកុនខ្មែរទៀតឥឡូវខ្ញុំទៅពីការខ្ញុំហ្វាយរបស់ខ្ញុំកុំភ្លេចជួយមុននឹងទៅមើលវីដេអូកុំភ្លេចជួយ subscribe និងរូបក្តាមអ្នកមើលហើយជួយមើលវីដេអូខ្ញុំបានតោះឡូវទស្សនាទៅមើលការហូបឆ្វាយរបស់គ្នាបាទ disco បាយបាយតោះមានជាឆ្វាយផ្លែបច្ចាល់នេះមានឆ្វាយហើយនឹងអានេះមានដូចជាអំបិលបាទបាល់បុកឡើងទស្សនាអង្គគ្នាយឺតហើយកាន់បាល់ចេះអោរោដូចឆ្ងាញ់ណាស់បាទអពប៉ាណែប្រងវាយធំចុយអាធំមកប្រងសំបីមិញនេះបាទស៊ូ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 ទុកមើលទុកទុកអាធំមួយមួយវ៉ាវអានេះវារំបានណាបាបណាហានមើលអូណូហៅលងមកប្រយឆ្ងាញ់អស់តើមកងាញ់ទៅហំវ៉ាវមកทำมั้งเหรออยากมั้งงานนี้มาด้วยฮีฮ่าบาลานซ์มาด้วยด่าไปชนจังเลยใช่ไหมเย่งานมั้งOh no! ไงนะประมาณหอมอักเนี่ยไงนะรอตาแม่ไงนะជាតិចុយជាតិអុយពីពីពីអូណូជាតិចុយបានមានហុកទៅខុសឆ្គងឬក៏ពាក្យសម្ដីអីមិនសមរម្យសូមអភ័យទោសទូជាមានដល់អបរោដែលទស្សនាវីដេអូដល់ចាប់ហើយអ្នកអត់ទស្សនាក៏សូមអរគុណណាស់ហើយលោកអូនអឺជួយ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 ហើយសូមជួយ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 បងតាមហៅពេក